OK ឥឡូវយើងចាប់ផ្ដើមការប្រកួត Chelsea ជាមួយនឹង Man City។ Chelsea យប់នេះគេដាក់មកមានអ្នកចាំទី Sanchez Robert ការពារមាន Malo Gusto, Wesley Fofana, Jorrel Hato, Marc Cucurella, Moises Caicedo, Andre Santos, Cole Palmer, Pedro Neto, Estevao ហើយនិង João Pedro។ ហើយទម្រង់លេងរបស់ក្រុមបាល់ទាត់ Chelsea 4-2-3-1ដឹកនាំដោយលោក Chris Cavanagh ជនជាតិអង់គ្លេស។ហើយក៏លេខទៅមើលក្រុម Man City វិញមានអ្នកចាំទី Donnarumma ការពារមាន Matheus Nunes មាន Kosno មាន Maguire, Nico O'Reilly, Rodri, Rayan Cherki, Antoine Semenyo, Bernardo Silva, Jeremy Doku ហើយនិង Erling Haaland។ អេសុំទោសគ្រូរបស់ Chelsea គឺលោក Liam Rosenior អាជ្ញាកណ្ដាលគឺលោក Greg Cavanagh។ ទប់មួយសិនបញ្ជូនទៅ Bernardo Silva ជាថ្មីចោះទៅខាងក្រោយលេងមកប៉ះពីប៉ះជាមួយនឹង Bernardo Silva។ Bernardo Silva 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 ជួបមកដល់ Martin Nunes លើកចូលមកខាងក្នុងតែកមកក្បាលកាត់ចេញជាមួយនឹងខ្សែការពាររបស់ក្រុមបាល់ទាត់ Chelsea។ ឡើងខ្លាំង ចោះទៅខាងលើក៏មិនផុតដែរយ៉ាងណាក៏ដោយក៏ដេញទៅអត់ទាន់ទេបើបាល់យើងជាប់ខ្លីជាមួយនឹង Rayan Cherki ជាបន្តទៀតចោះចូលឱកាសរបស់ Rodri កាត់ចូលបាទអ្នកចាំទីកីឡាករ Sanchez អាចចាប់បាល់បានទុងមួយជើងឡើងទៅខាងលើអត់មានគ្នាមកជួយម៉ែខ្សែការពាររបស់ Chelsea ជាមួយនឹងខ្សែមកបិទបិទដល់កទៅវិញហើយការសម្រុតរបស់កីឡាករ Cole Palmer។ Cole Palmer កាត់លេងស្លាប់ការជួយជាមួយនឹង Pedro Neto អូ Pedro Neto Pedro Neto កាត់ Buster បញ្ជូនដល់ Cole Palmer។ Cole Palmer Cole Palmer សុទ្ធឆ្វេងអូ my god បាទយើងឃើញថា Chelsea អត់មានបាល់លេងទេម្ដាយការសុទ្ធមកជើងរបស់ Chelsea នេះគឺធ្វើឲ្យ Man City គឺភ័យញ័រសាច់ញ័រផ្លោកដែរណាបងប្អូនយើងនេះការលេងចេញពីស្លាប់ខាងឆ្វេងការកាត់ចេញពី Pedro Neto អភ្ជាប់ខ្លីទៅតំបន់កណ្ដាលនេះការទាត់របស់ Cole Palmer មិញមិញប៉ុន្តែអត់ចំទីទេ Pedro Neto ឡើង ហ្វាំងមួយហ្វាំងពីរបត់ទៅកណ្ដាលស្លឹងឃើញ Cole Palmer ទាត់បាច់កឹះមួយជាមួយនឹង Bernardo Silva អពើកអឺឡំពើកបាពាំងវិញឱកាសរបស់ Chelsea ចាប់ Pedro Oh my god Neto គៀសទៅខាងក្នុងវិញខ្លីៗទៀតអូបាទទប់បាល់ស្រួលជាមួយនឹងក្រុមបាល់ទាត់ Chelsea ណាទៅណាទៅណីចោះទៅជាបន្តទៀតស្រួលចូលមកដល់គឺ Kurela សុតមកជើងឆ្វេងចូល1-0អាយ៉ាតិចបានតិចអបសាយប្រិយមិត្តយើងអត់ទេអត់មានទេអត់មានហើយអត់មានទេ តិចអីបើបើលើកទងឲ្យតិចអីទៀតឲ្យអូសើហើយក ែឡគេនៅពិនិត្យមើលម្ដងទៀតចឹងណាពូតែបាននេះគឺអបសាយបាទលើកទងច្បាស់កន្លែងប៉ុណ្ណាណីឯងខ្សែការពារណាបងប្អូនយើងមានឱកាសឡើងទៅទាត់បើសិនជាមិនអបសាយបាននេះគឺ1-0មកទៅហើយតែចង្រៃបាតមកអបសាយណាទេបងប្អូនយើង អបសាយមែន អបសាយបើលើកទងឆ្វាច់តែបាននេះគឺអបសាយអា ទេ បាត់ បើ បាល់ក អញ្ចឹងឲ្យឡើងសំលេងកុំស្មើ តម្លាក់ខ្លីរ៉ូត្រីរ៉ូត្រីរ៉ូត្រីជន់ទៅខាងក្នុងមានមានជេរ៉េមីដូកូជេរ៉េមីដូកូជេរ៉េមីចោះចូលខាងក្នុងអូរ៉េលីកាត់ចូលមកលុកបានជាមួយនឹងបាទក្រុមបាល់ទាត់ Chelsea សាន់តូសលេងចេញពីស្លាប់កាយឆ្វេងពេត្រូតូមានការស្លាយមួយជាមួយនឹងនូណាទៅបន្តទៀត ឡើង រសុតស្ដាអូមកជើងឆ្វេងនេះអ្នកចាំទីជួយសង្គ្រោះបាល់បានដុនណារ៉ូម៉ាអូសុតដល់កនេះយើងមើលការស្រូនេះគាត់ស្លាយមកខុសបាល់ប៉ុន្តែបាល់នេះគឺអត់មានការវិន័យទេលេងជាបន្តទៀត ស្ដាប់ បាទ អត់មានសុទ្ធស្ដាំសុទ្ធឆ្វេងលើទេ បាទបាទ កុំនិយាយភាសាហ្នឹងអាសុទ្ធស្ដាំសុទ្ធឆ្វេង បាទ អឺ ដូរលេងស្លាប់กันឆ្វេងទៅទៀតហើយទាញមួយទាញពីរចិត្តមីស្រូមួយដល់អូរ៉េលេថែមមកជើបេណាដូស៊ីឡូវ៉ាអូអ្នកចាំទីសាន់ឆេសល្អមែនទែនយើងមកទស្សនាបាទត្រង់ចំណុចនេះពីការកាត់ចេញរបស់អូរ៉េលីនេះមួយជើងស្ទើរពេកបាទសម្រាប់បេណាដូស៊ីឡូវ៉ាកាត់បាល់មកក៏អែមអ្នកថែមគឺស្ទើរបាល់មិនមិនសិនជាក់សម័យជារុនដូដល់ផ្លឹបបាត់ហើយ អូយហាឡែនណា ហាឡែនគឺ អេស្តាវ៉ៅអេស្តាវ៉ៅអញអញចឹងអញចឹងណានីកូអូរ៉េលីនីកូនីកូកាន់មកកណ្ដាលវិញរ៉ៃរ៉ៃអិនឈេគីអតីតកីឡាករលីយ៉ុនរ៉ៃអិនឈេគីប្រហែលជាមិនទេបាល់នេះប្រហែលជាមិន over ទេបើសិនជា over លុះត្រាតែមែនធីមានគ្រាប់សិន ដូរទៅខាងស្ដាំគេមានសេមេនយ៉ូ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 សុតឆ្វេងអូនេតូក្រោះចូលតែអូ my god អេស្តាវ៉ៅ អេស្តេវ៉ៅពេញទុកបាល់បានជួយនឹង Jeremy Doku មានការដេញរំខានជាមួយនឹង Santos ទៅ Jeremy Doku Jeremy Doku Jeremy Doku បាត់ចូល Erling Haaland កាត់ចូលទៀត Bernardo Silva កាត់ចូលមិនផុតជាមួយនឹងកីឡាកររបស់ Chelsea ទាត់មួយជើងឡើងទៅខាងលើអូយបាទហាតូជាមួយនឹង Fofana បិទល្អមែនទែន។ Ryan ឈីជាមួយនឹង Semenyo Semenyo ទប់បាល់មួយសិន Semenyo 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 បញ្ជូនទៅកីឡាករលេខ10 Ryan Cherki ដែលលើក Nico O'Reilly ហ្គោល1-0 My God on lucky and this day ណែយើងទៅមើលវីដេអូ highlight ម្ដងទៀតការលេងចេញពីស្លាបខាងស្ដាំសេមិនយ៉ូក៏រុញទៅ Ryan Cherki Ryan Cherki ក៏លើកមកក្បាលដ៏អស្ចារ្យរបស់ Nico O'Reilly អាចកើតឡើងគ្រាប់បាល់ទី1បើកគណនីការមកទៅលើ Chelsea 1-0 Oh my god. បើកបើកអីបើកអីបើកអី បើកគណនី អូបើកគេណៃវិញ មិនមែនបើកការនោះបើកគណនី ប៉ុន្តែប៉ុន្តែពួកអាជើងបើកគេនេះគេចាប់បានអស់ណាក្បួយប្លិសក្បួយអូកូបានហើយអាញោមញោមប៉ា គូសនៅលេងឡងបបាញ់ទៅខាងលើទប់បាល់ control បាល់អស់មែនទែនសេមែនយ៉ូសេមែនយ៉ូសេមែនយ៉ូអូយបត់ Jeremy Doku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  ទម្លាក់ចូលខាងក្នុងវិញជាមួយនឹង Ryan Cherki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  Magehe ចូល Yes Yes Oh my god unlucky on this day too easy ពីទេដែលជាអ្នកឡើងទៅបញ្ចប់ទីទាំងពីរគ្រាប់តែម្ដងគ្រាប់បាល់ទី1ហ្នឹងកើតចេញពីការអឺនំមុខរបស់អូឡេលីប៉ុន្តែគ្រាប់បាល់ទី2នេះគឺការរកបានដោយបាទកីឡាករខ្សែការពារម៉ាក់ហ៊ីឥឡូវយើងទៅមើលមើលអត់មានខ្សែប្រយុទ្ធណាគឺជាអ្នកនាំសំណាងឬមួយក៏តបបញ្ចូលទីអត់មានសោះក្នុងថ្ងៃនេះសម្រាប់ Man City អត់មានទេ មិនដែលខ្សែការពារឡើងទាត់ចូលអាបាក់បិចដូរការពារទៅប្រយុទ្ធដូរប្រយុទ្ធមកការពារក៏បានដែរ Man City លេងម៉ាក់ម៉ាក់នេះអី អាហ្នឹងគេហៅ too easy បាទ too easy 2ក៏3ងាយស្រួលតែគ្មានការតដៃ អា ចុះបើ Chelsea អត់តតដៃបានមក ចេះបន្ថែមមកឡើយ too easy ដឹង too easy បាននេះយើងមកមើលបាទការកាច់អំបញ្ញមិញប្រឡោះធំមែនទែនបងប្អូនយើងបាទធ្វើឲ្យអ្នកចាំទីបានត្រឹមតែឈើមើលបាទនិយាយភាសាខ្មែរស្រូចូលទៅខាងក្នុងទប់បាល់បានបន្តជាមួយនឹង Semenyo Semenyo ចាប់បាល់បានអូល្អមែនទែនបាទសាន់ឆេកបែងលឿនលឿនគៀងមួយគៀងពីរបត់បាទអឺឡាប់ដល់ Jeremy Doku ចូល Oh my god បីគ្រាប់បាត់ទៅហើយ 3 without reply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  អើ មេណាន់ដូស៊ីលវ៉ាលេងលេងជាមួយនឹងម៉ាក់ហ៊ីឆ្កឹះបន្តបុកជាមួយនឹងរ៉ូទ្រីដេញបាល់បានជាមួយនឹងខូផាមើខូផាមើខ្លះៗបន្តរៀតគូគូរេឡា Chelsea ខឹង ខឹងមិនដឹងជាខឹងមកពីណាទេបាទគេដាក់3ហើយគឺខឹងម្ដងក្រោយនេះពីការលេងផ្លត់ស្និទ្ធរបស់រ៉ូទ្រី មួយមួយនេះមិនហ្នឹងមួយអាស្តត ស្មើបង ចាំហ៎ មួយស្មើចាំយូរដែរលេងម៉ោង8តាណាស្ពើចេញ Sunderland អូយការសុទ្ធអំបញ្ញមិញបាទចង់ប្រហែលម៉ាក់ហ្គេហ៊ីម៉ាក់ហ្គេហ៊ីរុញទៅ Jeremy Doku ជាបន្តទៀត Jeremy Doku Jeremy Doku ភ្ជាប់បាល់ទៅម៉ាក់ហ្គេហ៊ីម៉ាក់ហ្គេហ៊ីរុញទៅតំបន់កណ្ដាលខូសាណៅខូសាណៅ លឹប អូ my god ប៊ុយ មកយោ ម៉ាមិនចិត្តទេបើយើងបបឯងនេះចង់60ម៉ែត្រ អូ អូយបាទក្រប S16 សុទ្ធអំបញ្ញមិញ ប៊ីបាទប៊ី អត់វាតតល្អ លេងទៅឆ្វេងមានហ្គាណាឆូហ្គាណាឆូគូគូរេឡាអឡាវីឡាវីចុចចូលគូគូរេឡាតែកអូដុនណារូម៉ា no problem no problem for ដុនណារូម៉ាខូផាមើខូផាមើឡងជើងឆ្វេងខូផាមើត្រៀម ខូផាមើរងចាំការផ្លុំកញ្ចែរបស់លោកអញ្ញាកដាត្រៀម ខូផាមើខូផាមើអូដុនណារូម៉ា good job my brother good job good job good job ល្អមែនណាស់អ្នកចាំទីរបស់ Man City ចេញបាល់លឿនមកម៉ាក់ហ៊ីបត់ទៅខាងឆ្វេងល្អមែនទែនទៅកាត់ចូលមកអាតណូរីអាតណូរីលើកហាឡែនផុតលីងទប់បានមួយ សាវីញ៉ូ សាវីញ៉ូជាប់បាល់ទៅខាងក្រោយ គូស្តូតាត់ហាឡែនអូអូកាច់មកអ្នកចាំទីដៃសត្វដូចតោះឥឡូវនេះគឺលោកអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការ។